អ apreymbeng យើងបន្តទៅខេត្តឧដមមានជ័យនៅវិញឯកឧត្តមប៉ែនកសលអភិបាលខេត្តឧដមមានជ័យបាទបានបំផុសស្មារតីឲ្យយុវជនចូលរួមកីឡានិងជាឆ្ងាយពីគ្រឿងញៀននៅក្នុងពិធីបិទការប្រកួតជាងឯកថ្នាក់ខេត្តឆ្នាំ2022 ឯកឧត្តមប៉ែនកុសលអភិបាលខេត្តឧត្តរមានជ័យបានធ្វើការអំពាវនាវនឹងបំផុសស្មារតីយុវជនទាំងអស់ត្រូវចូលរួមលេងកីឡាដើម្បីទទួលបាននូវសុខភាពល្អនឹងជាឆ្ងាយពីគ្រោះញៀនក៏ដូចជាអំពើបាយមុខផ្សេងផ្សេងដែលសង្គមស្អប់ខ្ពើម ការពិពណិមរបស់ឯកឧត្តមអភិបាលខេត្តបានធ្វើឡើងនៅក្នុងពិធីបិទការប្រគួតពីរង្វាន់កីឡាមហាជនជាងអាយថ្នាក់ខេត្តប្រចាំឆ្នាំ2022ដើម្បីអបអរសាទរគូបលើកទី43នៃទិវាជ័យជំនះ7មករាកាលពីចុងសប្តាហ៍កន្លងទៅនៅទីលានបាទរតវិទ្យាល័យដេជោសែនសំរោងខេត្តឧត្តរមានជ័យឯកឧត្តមបានគូបញ្ជាក់ថាការពិតផ្ដោតទៅលើការសិក្សាឬសោតយុវជនក៏ត្រូវឆ្លៀតពេលលេងកីឡាដើម្បីពង្រឹងស្មារតី သမរម្យនឹងសុខភាពជាវៀងការយកពេលវេលាដ៏មានតម្លៃទៅប្រព្រឹត្តអំពើអបាយមុខផ្សេងផ្សេងម្យ៉ាងការចូលរួមលេងកីឡាក៏ជាការរួមចំណៃគ្រប់ត្រូវនិងផ្សព្វផ្សាយយន្តការឈ្មោះទៅស៊ីហ្គេម2023ផងដែរលោកប៉ិចរតនាប្រធានមន្តីអបរំយុវជននិងកីឡាខេត្តឧដលមានជ័យបានឲ្យដឹងថា ការប្រកួតកីឡាមហាជនប្រចាំខេត្តនេះបានរៀបចំលើ4វិញ្ញាសារួមមានបាល់ទាត់បាល់ទះបេតង់និងកីឡាវាយកូនកីឡាតុកដែលមានកីឡាករកីឡាករករណីចូលរួមសរុប418នាក់មកពីបណ្ដាខណ្ឌទីអង្គភាពនានានៃក្រុងនិងស្រុកទាំង5ក្នុងខេត្តឧដ ोम មានជ័យ